ជប៉ុនប្រកាសអាសន្នចំពោះរោគសញ្ញា Heat Stroke ខណៈកម្ដៅនារដូវក្តៅកាន់តែខ្លាំង Dragon Beer ដើមសបៃជាមួយ Dragon ពិសារដោយការទទួលខុសត្រូវប្រទេសជប៉ុនបានជួបប្រទះនៅរលកកម្ដៅរដូវក្តៅយ៉ាងធ្ងន់ធ្ងរនៅក្នុងតំបន់ជាច្រើននៃប្រទេសរួមទាំងទីក្រុងតូក្យូជាមួយនឹងសីតុណ្ហភាពកើនឡើងលើសពី35អង្សាសេដែលបានធ្វើឲ្យរដ្ឋាភិបាលជប៉ុនប្រកាសបង្កើនការប្រុងប្រយ័ត្នចំពោះរោគសញ្ញា Heat Stroke ជាលើកដំបូងប្រចាំឆ្នាំសម្រាប់ទីក្រុងតូក្យូទីភ្នាក់ងារឧតុនិយមជប៉ុនបានព្រមានថាសំណើមខ្យល់ខ្ពស់បង្កើនហានិភ័យនៃជំងឺតាក់ទងនឹងកម្ដៅដោយចាំបាច់ត្រូវមានការប្រុងប្រយ័ត្នក្នុងចំណោមសាធារណជនជាមួយគ្នានេះ JMA ក៏បានចេញការជូនដំណឹងអំពីជំងឺគ្រុនក្ដៅសម្រាប់ខេត្តចំនួន15រួមទាំងទីក្រុងតូក្យូដោយជំរុញឲ្យប្រជាជនមានការប្រុងប្រយ័ត្នជាចាំបាច់និងជៀសវាងការចេញទៅខាងក្រៅត្រូវកម្ដៅក្ដៅដោយផ្ទាល់ប្រសិនបើគ្មានការចាំបាច់បើក្រឡេកទៅមើលស្ថានភាពកម្ដៅនៅកណ្ដាលទីក្រុងតូក្យូវិញសីតុណ្ហភាពបានកើនឡើងកម្ដៅយ៉ាងឆាប់រហ័សទោះមិនទាន់ដល់ពេលថ្ងៃរសៀលនៅឡើយក៏ដោយកម្រិតសីតុណ្ហភាពបានកើនឡើងខ្ពស់ដល់35អង្សាសេដែលនេះជាឥទ្ធិពលនៃរលកកម្ដៅដំបូងសម្រាប់ប្រទេសជប៉ុននៃឆ្នាំនេះខណៈខេត្តគឺម៉ាក់និងតូជីគីត្រូវបានគេរំពឹងថាសីតុណ្ហភាពនឹងអាចកើនឡើងដល់38អង្សាសេស្របពេលដែលខេត្តស៊ីសុកាកំណត់ត្រាសីតុណ្ហភាពបានកើនឡើងរហូតដល់ 38.9 អង្សាសេដែលជាកម្រិតខ្ពស់បំផុតនៅក្នុងប្រទេសជប៉ុនក្នុងឆ្នាំនេះនិងជាកំណត់ត្រាខ្ពស់បំផុតសម្រាប់ខេត្តនេះចាប់តាំងពីឆ្នាំ1940មកផងដែរ Dragon Beer ដើមសបៃជាមួយ Dragon ពិសារដោយការទទួលខុសត្រូវ